ស្វាមីគឺជាអ្នកឲ្យចំណែកភរិយាគឺជាអ្នកទុកពាក្យនេះនៅតែអាចប្រើប្រាស់បានក្នុងសង្គមគ្រួសារនាសម័យបច្ចុប្បន្នក្នុងនាមជាស្វាមីល្អម្នាក់អ្នកត្រូវតែអាចផ្ដល់ឲ្យភរិយារបស់ខ្លួន4យ៉ាងសំខាន់ៗដូចខាងក្រោម1ផ្ដល់ប្រាក់ផ្គត់ផ្គង់គ្រួសារតាមសមត្ថភាពរបស់ខ្លួនដោយឲ្យប្រពន្ធជាអ្នកចាត់ចែងរឿងលុយកាក់ទាំងអស់ក្នុងគ្រួសារ2ផ្ដល់ពេលវេលានិងភាពកក់ក្ដៅសម្រាប់គ្រួសារនៅពេលដែលគ្រួសារត្រូវការមិនថាការជួយការងារផ្ទះក៏ដូចជាការបង្កើតបរិយាកាសកក់ក្ដៅក្នុងគ្រួសារ3ផ្ដល់កិត្តិយសនិងមុខមាត់ដល់គ្រួសារពេលមានកម្មវិធីសំខាន់ៗសប្បាយៗដែលអាចនាំប្រពន្ធទៅបានគឺត្រូវនាំប្រពន្ធទៅមិនគួរទៅម្នាក់ឯងដោយការនៅលីវនោះទេ4ផ្ដល់ទំនុកចិត្តមានបញ្ហាអ្វីគួរតែអាចនិយាយជាមួយគ្នាដោយបើកចំហទៅណាមកណាត្រូវមានដំណឹងនិងភាពកក់ក្ដៅឲ្យគ្នាទៅវិញទៅមកត្រូវមានភាពស្មោះត្រង់ភក្ដីភាពចំពោះភរិយាដោយឡែកភរិយាល្អមានតួនាទីរក្សាទុក4យ៉ាងគឺ1រក្សាទុកលុយកាក់ឲ្យបានល្អលុយដែលប្ដីរកមកឲ្យត្រូវចេះទុកដាក់ចាត់ចែងឲ្យបានត្រឹមត្រូវត្រូវចេះសន្សំទុកខ្លះដើម្បីប្រើនៅពេលមានបញ្ហាអាសន្ននានា2រក្សាភ្លើងក្នុងនិងភ្លើងក្រៅបញ្ហាចំនួនក្នុងគ្រួសារតែងតែកើតមានជាមិនផុតប៉ុន្តែអ្វីដែលមិនគួរធ្វើនោះគឺនាំរឿងមិនល្អក្នុងគ្រួសារទៅនិយាយចែកចាយឲ្យអ្នកដទៃបានស្ដាប់ទាំងអ្នកទាំងនោះមិនបានពាក់ព័ន្ធហើយមិនអាចជួយអ្វីដល់យើងសោះការបំផ្លាញកិត្តិយសឬ credit ស្វាមីរបស់ខ្លួនគឺប្រៀបដូចជាការបំផ្លាញសុភមង្គលគ្រួសារមួយចំណែកដែរហើយនៅពេលអ្នកត្រូវគ្នាវិញក៏មិនដឹងយកមុខទៅទុកនៅឯណាដូចគ្នា3រក្សាខ្លួនប្រាណមានស្វាមីហើយត្រូវចេះរក្សាអិរិយាបថកុំអ្នកណាបបួលទៅណាក៏ទៅអ្នកណាមកញ៉ាយក៏ឲ្យភ្នែកក៏ឲ្យដៃទៅគេវិញនោះទេត្រូវចេះស្រឡាញ់ខ្លួនឯងរៀបចំខ្លួនឲ្យបានសមរម្យក៏ដូចជាមានសេរីសួស្តី4រក្សាចិត្តប្តីស្វាមីដែលត្រូវចងឃុំនិងល្អជាមួយអ្នកតែមាត់ប៉ុន្តែស្វាមីដែលត្រូវមុនស្នេហ៍និងល្អជាមួយអ្នកដោយចេញពីចិត្តផ្ដល់ក្តីស្រឡាញ់និងទំនុកចិត្តទៅលើគាត់ឲ្យបានច្រើនហើយកុំធ្វើអ្វីចង់តែឈ្នះឬតាមតែចិត្តខ្លួនឯងដោយការមិនទាន់រៀបការ